ឹកមិញថៃបានដុំយាយពេមុខខ្មៅទៅរៀនព្រោះឯងឆ្លោះគ្នាមែនណាធ្វើមុខអញ្ចឹងអញសង្ស័យបែកគ្នាហ្មងបែកគ្នាមែនណាប្រាប់អញមើលបែកគ្នាមែន អឺអញមួយសវណ្ណ នៅស្រឡាញ់គ្នាធម្មតាតើផឹកមាញ់បងសិតអត់បានជួនខ្ញុំទៅសាលារៀនដោយសារតែគាត់អត់ស្រួលខ្លួនអញ្ចឹងខ្ញុំខ្ជិលឲ្យគាត់ជួនទៅហើយមិនចេះដឹងរឿងគេម៉េះ និយាយពេមុខខ្មៅស្មានចេះមានស្នេហាតតែឯងមែនចាំមើលខ្ញុំធ្វើឲ្យមើលអាលីនខ្ញុំស្រឡាញ់អាលីនព្រមធ្វើសង្សារខ្ញុំអត់ ណែពួកហែងប្រយ័ត្នជាមួយអាឡិនតិចទៅ ប្រយ័ត្នអីគេ ព្រោះអីអាឡិនណាមិនមែនជាមនុស្សល្អទេយើងគ្រាន់តែប្រាប់ឲ្យពួកហែងដឹង អញ្ចឹងតើតហែងនឹងមកជាមនុស្សល្អមែនវាមិនតែមនុស្សល្អណាដើរចែកពីគេតែគាត់ជាម្នាក់ក្រក់ឯងតាំងពីឯងស្គាល់លេងមករយៈនេះមកអញដឹងថាវាជាមនុស្សល្អឬមិនល្អហើយ អើយអាកហិតអាកហិតមើលតែឯងគិតតែពីយាយពេមុខខ្មៅរហូតអញ្ចឹងណាឬមួយក៏ឯងស្រឡាញ់យាយពេមុខខ្មៅ សាច់ក្តាមជប៉ុនឡាក់គីឈ្ងុយឆ្ងាញ់មានជាតិជាអាហារសម្រន់ដែលគួរតែមានក្នុងផ្ទះល្អបំផុតសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយឬញ៉ាំជាមួយមីកាន់តែអែម អេយាយពេមុខខ្មៅអាសិនលេងដុំមករៀនទៀតហ៎ អត់ផង ហ្នឹងមិនអញ្ចឹង ខ្ញុំនឹងបងសិត អូយ អាលីនអាលីនកើតអីហ្នឹង មិញខ្ញុំជពប់ជើងដួលឥឡូវជួយជើងខ្លាំងណាស់រត់ មើលខ្ញុំមើលតិចមើលអឺអាលីនប្រហែលជាឆ្លោះជើងហើយខំតិចណាចាំខ្ញុំដកជើងឲ្យ អូយអូយ ម៉ែអាលីនបានធូរខ្លះអត់ អត់ទេរត់ឈឺខ្លាំងណាស់អាឡែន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 ហាញ់កាត់អីណាអាឡែនហាញ់កាត់អីណា មិញអាលីនជពប់ជើងដួលឥឡូវប្រហែលជាឆ្លោះជើងហើយពួកនាងមានដោយប្រេងឡាតាមខ្លួនអត់ មានតា តោះនាំគ្នាក្រែអាលីនចូលថ្នាក់អាមួយអញធ្វើស្អីហ្នឹង មិនភ្នែកទេមកដល់ហើយ មកមកខាងនេះ លែងដៃស្អុយដៃហ្នឹង មក មិនភ្នែកសុំតា អឺថាលែងដៃស្អុយដៃ ដល់ហើយដល់ហើយ1 2 3 ពួកនាងធ្វើស្អីហ្នឹង រត់ខ្ញុំមានរឿងចង់5 អាលីនមានរឿងអីនិយាយមែន ខ្ញុំនិយាយទៅនិយាយទៅនិយាយទៅខ្ញុំស្រឡាញ់រត់ អាលីននិយាយអីហ្នឹងពួកយើងត្រឹមតែជាមិត្តភក្តិឯងកុំមានអីលើសហ្នឹងអី មិននិយាយចង់រត់នេះរត់អត់ស្រឡាញ់ខ្ញុំទេមែន ស្រឡាញ់តែស្រឡាញ់ក្នុងន័យមិត្តភក្តិអត់បានគិតអីលើសហ្នឹងឯងសុំទោសផងណាលីន សុវណ្ណមិនថាក្នុងនាមជាសង្សារឬក៏ជាបងប្រុសបងអាចធ្វើបានទាំងអស់ឲ្យតែអូនសប្បាយចិត្ត ចូលមកខ្សិតអញដើររកវាពេញភូមិអត់ឃើញវាវាមកស្ទួយត្រីហ្នឹងឯងចុះ អើហើយម៉េច រួចព្រឹកមិញថៃបានដប់យាយពេមុខខ្មៅទៅរៀនហេព្រោះឯងឆ្លោះគ្នាមែនណាហឹមធ្វើមុខអញ្ចឹងអញសង្ស័យបែកគ្នាហ្មងបែកគ្នាមែនណាប្រាប់អញមើលបែកគ្នាមែន អឺអញមួយសវណ្ណ នៅស្រឡាញ់គ្នាធម្មតាតើផឹកមាញ់បងសិតអត់បានជួនខ្ញុំទៅសាលារៀនដោយសារតែគាត់អត់ស្រួលខ្លួនអញ្ចឹងខ្ញុំខ្ជិលឲ្យគាត់ជួនទៅហើយមិនចេះដឹងរឿងគេម៉េះបងសិតបងឯងថាអត់ស្រួលខ្លួនណឥឡូវមិនហី អូបងធូរវិញហើយ ហើយចុះបងឯងមកស្ទូចត្រីអត់មានប្រាប់អូនមួយម៉ាត់អញ្ចឹង បងខ្លាចអូនធុញហ្នឹង អូយអូនទៅធុញអីអូនអូនបាត់បងឯងតែមិនទេហ្នឹងអូននឹកបងឯងចង់ងាប់ឯហ្នឹង មែនណាបងកណ្ដឹកអូនដែរ អាច សុវណ្ណម៉េចហ្នឹង ខ្ញុំមិនចង់អាយអាប៉ែមកឆ្កែដឹងតែយើងបែកគ្នាហ្នឹងណា ថ្ងៃស្អែកបងឡើងទៅពេញវិញហើយអូនឯងនៅហ្នឹងមើលថែខ្លួនផងណា ដឹងហើយអឺស្ទូចបងឯងស្ទូចបានថៃអត់ណា បើទៅរត់ដូចជាចិត្តល្អនឹងអាឡែនដែរមិនក៏វាអត់ស្រឡាញ់អាឡែនចឹងណោះ អាឡែនឲ្យពួកយើងសុំទោសណាដែលពួកយើងចំហញឲ្យឯងសារភាពបើពួកយើងមិនចំហញឲ្យឯងសារភាពក៏ឯងមិនត្រូវអាម៉ាស់មុខអញ្ចឹងដែរ អត់អីទេពួកឯងកុំបន្តខ្លួនឯងអី ប្រហែលជាយើងមិនល្អហើយបានគេមិនស្រឡាញ់យើងហ៎ អាឡែនហែងកុំតូចចិត្តអីណា friend មនុស្សហែងណាស្អាតឆ្លាតពូកែយើងជឿថានឹងមានមនុស្សល្អជាងរត់តែមកស្រឡាញ់ឯង តែយើងអត់ចង់បានទេយើងស្រឡាញ់រត់ និយាយពេលមកខ្មៅស្មានចេះមានស្នេហាតែតែឯងមែនចាំមើលខ្ញុំធ្វើឲ្យមើលអាលីនខ្ញុំស្រឡាញ់អាលីនព្រមធ្វើសង្សារខ្ញុំអត់ ម៉ានតែអីរត់ អឺ ฝันទៅฝันទៅฝันទៅអើ អើ អរគុណណាស់ណាបងសិតបងសិតតាពេលដែលបងត្រឡប់ទៅបំពេញវិញកុំភ្លេចខំមកលេងអូនផងណា បាទ អូនលៀនណានិយាយចឹងបងលឺថាអូនឯងចូលចិត្តកូនឆ្មាឯង ចាចូលចិត្តណាស់ហើយចូលចិត្តខ្លាំងទៀត នៅផ្ទះបងមានកូនឆ្មាតើហើយមានច្រើនទៀតហ៎អញ្ចឹងអូនឯងអាសាទៅលេងផ្ទះបងបន្តិចណា ចា ពេលបងទៅពេញបាត់បានណាគេនៅឌឺវាទៀត អឺចាំគិតតាមនឹងទៀតណា សាច់ក្តាមជប៉ុនឡាគីពីដើមតម្លៃត្រឹមតែ500រៀលសាច់ក្តាមជប៉ុនឡាគីមាន3រសជាតិគឺរសជាតិដើមរសជាតិហឹរនិងរសជាតិមីហឺកូរ៉េសាច់ក្តាមជប៉ុនឡាគីឈ្ងុយឆ្ងាញ់មានជាតិជាអាហារសម្រន់ដែលគួរតែមានក្នុងផ្ទះល្អបំផុតសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយឬញ៉ាំជាមួយមីកាន់តែអែមសាច់ក្តាមជប៉ុនឡាគីឆ្ងាញ់គ្រប់ពេលវេលាគ្រប់ទីកន្លែងចង់ញ៉ាំបែបណាក៏ឆ្ងាញ់សាច់ក្តាមជប៉ុនឡាគីមួយកញ្ចប់500រៀលមានលក់នៅតាមផ្សារសាលារៀនតូបលក់ចាប់ហួយទូទាំងប្រទេសសម្រាប់អាជីវករចង់កំងបោះដុំលូរីបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះ អើយដល់ស្អីទេអាជិះម៉ូតូអត់មានមើលសាំងសោះតើលុតកដាផ្លូវចឹងនេះបាក់គេណា អេលោកអីក៏ល្អម៉េះហាអាណាទៅដល់បច្ចេកជីវិតអស់ហា អេណែសាំងណែពួកហែងប្រយ័ត្នជាមួយអាឡែនតិចទៅ ប្រយ័ត្នអីគេ ព្រោះអីអាឡែនណាមិនមែនជាមនុស្សល្អទេយើងគ្រាន់តែប្រាប់ឲ្យពួកហែងដឹង អញ្ចឹងតើតហែងនឹងមកជាមនុស្សល្អមែន វាមិនតែមនុស្សល្អណាដើរនិយាយពីគេតែគេជាម្នាក់ក្រក់ឯង តាំងពីអញស្គាល់អាឡែនមករយៈនេះមកអញដឹងថាវាជាមនុស្សល្អឬមិនល្អហើយ អាឡែនជួយបរិញ្ញាពួកយើងពេលដែលប្រឡងណាយើងទទួលបានបន្ទូច្រើនល្អជាងមុនឆ្ងាយមិនដូចការស្គាល់ហែងទេហែងគ្មានបរិញ្ញាពួកយើងទេ យើងគ្រាន់តែប្រាប់ទេពួកហែងជឿមិនជឿក៏អត់ទៅ ឆាម៉េចហែងគិតថាសាំងម្ដបហ្នឹងអាចបញ្ចុះបញ្ចោយើងបានមែនយកលុយវិញអាភឿងយកលុយមក អត់ ច្បាក់សិន អើយអាកហិតអាកហិតមើលតែឯងគិតតែពីពេលមុខខ្មៅរហូតអញ្ចឹងណាឬមួយក៏ឯងស្រឡាញ់ពេលមុខខ្មៅទេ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 អត់អាចទេអត់អាចទេឯងមិនអាចស្រឡាញ់ពេលមុខខ្មៅនឹងបានទេព្រោះឥឡូវឯងមានសង្សារហើយសង្សារឯងគឺជាអាលីនហើយត្រូវតែស្រឡាញ់អាលីន ឯងពិតជាស្អាតណាស់តែគួរឲ្យស្ដាយឯងបានពាក់លើដៃមនុស្សស្រីដែលយើងស្រឡាញ់សុវណ្ណថាអូនសម្រេចចិត្តបែបណាបងស្របតាមអូនទាំងអស់ឲ្យតែអូនសប្បាយចិត្តប៉ុណ្ណឹងវាគ្រប់គ្រាន់ហើយ